នេះខ្ញុំនឹងបង្ហាញនៅរបស់ស្រ័យក្នុងការបង្កើតកិច្ចការនៅ slide ដោយប្រើកម្មវិធីជំនួយនេះចឹងខ្ញុំបង្កើតកិច្ចការមួយឬមួយចឹងខ្ញុំចូលទៅកាន់សៀវភៅបាទលោកគ្រូឃើញហើយចឹងខ្ញុំយកសៀវភៅសាស្ត្រសង្គមទី6បាទបន្តមកទៀតខ្ញុំចូលទៅកាន់សៀវភៅរបស់យើងហើយខ្ញុំយកទំព័រណាមួយដែលខ្ញុំបានសរសេរបាទឥឡូវនេះខ្ញុំនឹងយកទំព័រទី23 24នេះយកមកសរសេរកិច្ចការខ្ញុំចុចត្រេ3យក search with Google ខ្ញុំ top screen លើមេរៀននេះបាទបន្តមកខ្ញុំយក copy ជារូបភាពត្រឡប់ទៅកាន់កម្មវិធីរបស់យើងដាក់នៅលើឯកសារភ្ជាប់ Control V យើងបានមេរៀនហើយយើងសរសេរចំណងជើងដាក់សិក្សាសង្គមមេរៀនទីអត់ដឹងមេរៀនទី3មេរៀនទី3អូខេចំណងជើងនេះគឺសិទ្ធិនឹងការទទួលខុសត្រូវសិទ្ធិនឹងការណាទទួលខុសត្រូវចំណងជើងមេរៀនដែលជាត្រូវរៀននេះគឺវិធីការពារកុមារពីការគំរាមកំហែងចំណុចលេខ1លេខ6ពីវាអូម៉ាបានអូព្រៀមកំហែងឈ្មោះបញ្ជាខ្ញុំថ្នាក់ទី6រយៈពេល80នាទីសៀវភៅសិក្សាសង្គមទំព័រថ្នាក់ទី6ទំព័រ23ដល់24ខ្ញុំចុចបង្កើតកិច្ចការបង្រៀនដោយ AI ចឹងយើងរងចាំបន្តិចទៅបាទឥឡូវនេះយើងបានបង្កើតរួចរាល់ហើយចឹងលោកគ្រូអាចទាញយកជីវិតមកបាទហើយបន្តមកទៀតលោកគ្រូអាចទាញជា PDF ហើយបន្តមកទៀតលោកគ្រូនឹងចុចពីបង្កើត slide ឥឡូវខ្ញុំចុចពីចម្លងខ្លឹមសារទាំង5សិនបាទបន្តមកចុចពីបង្កើត slide ដោយសារលោកគ្រូពេលដែលធ្វើជួបប្រទះនឹងបញ្ហា API នៃ Google អាចនឹងអត់ដំណើរការអញ្ចឹងយើងចម្លងខ្លឹមសារទាំង5នេះរួចចូលទៅកាន់កម្មវិធីមួយឈ្មោះថា Notebook LM អញ្ចឹងគ្រូអាចវាយនៅលើនេះក៏បានNotebook LM ឬក៏លោកគ្រូចុចលើអាឡែងនេះ9គ្រាប់នេះមកអូសមកក្រោមមកហើយក្រោមគេនេះឃើញនេះ Notebook LM អញ្ចឹងគេលើកវាមកបាទហើយលោកគ្រូចុចពីបង្កើតថ្មីមួយមកបាទហើយលោកគ្រូដាក់ចំណងជើងឬក៏ដាក់ខ្លឹមសារដែលលោកគ្រូបានចម្លងមិញដាក់នៅកន្លែង copy នេះ copy text នេះណាហើយយើងចូលវាមកចាបន្តមកលោកគ្រូដាក់ insert អញ្ចឹងមកជាសារសង្គមលោកគ្រូមិនបាច់ទៅសេច្រើនទេគឺលោកគ្រូគ្រាន់តែបើមាន slide គំរូលោកដាក់ slide គំរូមួយទៀតចូលបានដែរ
phần bỏ thế bạn sẽ chỉ làm thế nó cũng còn là sẽ bằng các slide chẳng hạn khi bị sạc ngoài bằng các slide bằng riêng chia xa ngoài cho nó bằng các đặt đọc đi slide bằng riêng khi bị sạc ngoài là chứng minh hết các bạn nào chứng viên được làm sao để dương lẽ viên á và các chia slide bằng riêng đẹp đó mình chẳng cái này tôi lạiรู้orang chẳng biết đâu vì cái vùng cái này cái vì cái vùng để lộn nó chẳng như orang chẳng biết đâu đấy vì đã thà nhóm ban chập vào đào bằng card slide bằng riêng chừng luôn copy slide chỉ phải sạc máy đây vì thi ca việc của má vì ca công việc tìm hái đào phải lương riêng sắp xa gần cúng và robot này hơi slide thì ấy nâng bằng hành luôn nơi không tiền studio nơi không sẽ đảm đáy nôngពេលបន្តិចទៀតនេះនៅពេលដែលស្លាយបង្កើតរួចរាល់លោកអ្នកអាចពិនិត្យមើលហើយប្រាប់ខ្ញុំបានបើសិនចង់ការសម្រួលខ្លឹមសារឬបន្ថែមចំណុចណាមួយបន្ថែមទៀតចឹងកន្លែងហ្នឹងវាប្រាប់យើងចឹងបើលោកគ្រូអ្នកគ្រូរៀនយូរតិចហើយពាក់ព័ន្ធទៅនឹងយើងប្រើ notebook LM ដើម្បីបង្កើត slide ឥឡូវយើងទៅពិនិត្យទាំងអស់គ្នាបាទនេះគឺជា slide ដែលបង្កើតដោយ notebook LM មានចំនួន12 slide នេះខ្លឹមសារខ្លីបាទបាទអស់ហើយចឹងគ្រូអាចប្រើតាមវិធីសាស្ត្រនេះទៅហើយយើងទាញយកតាមរយៈនេះណាទាញយកជាពីរហ្នឹងមួយណាក៏បានដែរលើក៏អាក្រង់ក៏បានដែរបាទឥឡូវខ្ញុំយកទាំងពីរហ្នឹងបាទបាទខ្ញុំយកទាំងពីរចឹងនេះគឺជាវិធីសាស្ត្រក្នុងការបង្កើត slide ជាមួយនឹង notebook LM អរគុណច្រើនគ្រូសូមជោគជ័យក្នុងការធ្វើកិច្ចការរយៈ slide បង្រៀនហើយមានចង្អុលអាច comment នៅខាងក្រោមវីដេអូលើជួយ subscribe ខ្ញុំម្នាក់មួយផងអរគុណច្រើន